អញ្ញាតគ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៀតហើយសំលឹកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1មានកូនដល់ទៅ7នាក់ទៅហើយធ្លាក់សម្រស់ខ្លាំងប្តីក៏អស់ចិត្តរត់ទៅរកស្រីថ្មីខំចិត្តពេកលែងខ្លួនមកអស់ដៃមើលអស់ប្រមាណលុយមានអីស្រាប់តែប្តីអង្វរសុំស្នេហ៍សារជាថ្មីបាទប្រិមិត្តនេះគឺតកតោនឹងស្ត្រីដ៏ស្រស់ស្អាតម្នាក់ឃើញថាពេលកំពុងតែមានកូនបាទហើយកូននោះមានច្រើនទៀតដល់ទៅ6 7នាក់នោះហើយស្រាប់តែអត់ចេះធ្វើខ្លួនអីនោះទេបាទឥឡូវនេះក្រោយពេលប្តីសុំបែកចិត្តបាទខូចចិត្តពេកក៏ទៅបាទកែសម្ផស្សធ្វើខ្លួននឹងស្អាតទៀបលេខាត់ស្បែកនឹងសខ្ចីបាទឥឡូវនេះប្តីនឹងសុំត្រូវវិញបាទតើត្រូវគ្នាឬយ៉ាងណាបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ចាត់ខ្លាយជាកូនក្រមុំគេហើយស្រាប់តែតារាកំ plaign លីឡាបងអួតផ្ទះថ្មីដល់ធំសឹកកំស្កៃមួយខ្នងវ៉ាវបាទប្រិមិត្តបានស្គាល់ហើយតារាកំ plaign ល្បីឈ្មោះកញ្ញាវ៉ានីឡាបាទក្រោយពេលពេលរៀបការម្ដងពីរដងដោយសារតែបញ្ហា COVID-19 បាទឥឡូវនេះស្រាប់តែបង្ហាញនៅផ្ទះវិឡាដល់សឹកកំស្កៃពិតជាមិនធម្មតានោះទេបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅមានកូនដល់ទៅ7នាក់ទៅហើយធ្លាក់សម្រស់ខ្លាំងពេកប្តីក៏អស់ចិត្តរត់ចោលទៅរកស្រីថ្មីខំចិត្តពេកក៏លែងខ្លួនមកអស់ដៃអស់ប្រមាណលុយមានអីស្រាប់តែប្តីអង្វរសុំត្រូវរើគ្នាវិញប្រភពពីបរទេសនេះជាមេរៀនមួយសម្រាប់លោកប្តីទាំងឡាយដែលខ្វះភាពស្មោះត្រង់ដំបូងស្រឡាញ់ភរិយាតែពេលនាងរវល់កិច្ចការផ្ទះមើលថែកូនគ្មានពេលធ្វើខ្លួនបែរជាប្តីរត់ចោលទីបំផុតស្ដាយក្រោយជាក់ស្ដែងមានរឿងប៉ັດមួយបានកើតឡើងចំពោះស្ត្រីជនជាតិហ្វីលីពីនម្នាក់ត្រូវបានប្តីចោះចោលហើយទៅរកអ្នកថ្មីម្នាក់ទៀតទោះបីជាពួកគេមានកូនច្រើនទៅហើយក៏ដោយនោះក្រោយពីត្រូវបានប្តីទៅរកស្រីថ្មីដូច្នេះពេលនេះនាងជាប្រពន្ធបានវិវត្តទៅរកការផ្លាស់ប្ដូរសម្រាប់ដ៏អស្ចារ្យមើលសឹងតែមិនស្គាល់ហើយបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងដែលធ្វើឲ្យមហាជនទូទៅទៅសើគ្រប់គ្រប់មាត់ថានាងមានសម្រស់ស្រស់ស្អាតខុសពីមុនដាច់ច្រឡះរូបថតពីមុនដែលបង្ហោះនៅលើបណ្ដាញអ៊ីនធឺណិតត្រូវបាននាងបង្ហើបឲ្យដឹងថាថតនៅក្នុងអំឡុងឆ្នាំ2013ដែលគេអាចឃើញថាស្ត្រីឈ្មោះថា Michelle មានរូបរាងស្គមស្បែកឡើងខ្មៅទឹកមុខក្រៀមក្រំគណៈត្រូវមើលថែកូនតូចៗទាំងអស់នាងបានបន្ថែមថានៅអំឡុងពេលនេះនាងត្រូវបានប្តីធ្វើបាបទាំងផ្លូវកាយនិងផ្លូវចិត្តរោគរឿងឆ្លោះតោះតែងជាមួយនាងស្ទើររាល់ថ្ងៃពេលនេះស្ត្រីមានកូន7នាក់ខាងលើមើលទៅពិតជាស្រស់ស្អាតភាពមែនទែនហើយអ្នកប្រើប្រាស់បណ្ដាញអ៊ីនធឺណិតជាច្រើនបាននិយាយថាប្តីរបស់នាងប្រហែលជាមានវិប្បដិសារីហើយពេលដែលចាក់ចេញពីជីវិតនារីដ៏គួរឲ្យស្រឡាញ់និងកូនកូនជាច្រើនរបស់គេតាមរយៈវីដេអូនិងរូបភាពដែលត្រូវបានគេចែកចាយនៅលើបណ្ដាញសង្គម Facebook តាមរយៈគេហទំព័រ Facebook ឈ្មោះថា OFW Secret File បានបង្ហាញពីកម្មការនីជនជាតិហ្វីលីពីនម្នាក់ឈ្មោះថា Michelle បានធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលជាមួយនឹងរូបសម្រស់ស្រស់ស្អាតរបស់នាងវីដេអូនេះត្រូវបានអ្នកចូលទស្សនារាប់លានដងនៅក្នុងនោះដែរអ្នកនិយមលេងបណ្ដាញអ៊ីនធឺណិតជាច្រើនបានបង្ហាញការងឿងឆ្ងល់ពីរបៀបដែលនាងអាចផ្លាស់ប្ដូរមុខមាត់បានយ៉ាងលឿនឆាប់រហ័សហើយឥឡូវនេះជំនួសឲ្យការផ្ដោតអារម្មណ៍ទៅលើកូនៗនាងក៏ឆ្លៀតថែសម្រស់ខ្លួនឯងផងដែរបើយោងតាមវីដេអូបានឲ្យដឹងថា Michelle ត្រូវបានប្តីចោះចោលទៅរកស្រីផ្សេងនៅពេលនាងមានផ្ទៃពោះកូនទី7តែម្ដងអ្នកលេងអ៊ីនធឺណិតខ្លះថែមទាំងបានស្ដីបន្ទោសឲ្យនាងថាមិនបានយកចិត្តទុកដាក់មើលថែសម្រស់ខ្លួនឯងទើបនាំឲ្យប្តីវង្វេងស្មារតីជាមួយស្រីថ្មីប៉ុន្តែអ្នកខ្លះបានបន្ទោសបរោះខាងលើជាប្តីខ្លាំងៗថាទោះនីតិជាប្តីត្រូវតែចេះជួយនាងមើលថែកូនៗមិនមែនឃើញប្រពន្ធឡើងស្អាតរត់ទៅរកស្រីថ្មីនោះទេប្រពន្ធធ្លាក់សម្រស់គឺដោយសារតែនាងត្រូវពពោះម្ដងហើយម្ដងទៀតរហូតដល់កូន7នាក់និងត្រូវមើលថែពួកគេរាប់ឆ្នាំថែមទៀតបន្ទាប់ពីរកការងារធ្វើនៅឯក្រៅប្រទេសស្ត្រីជនជាតិហ្វីលីពីនរូបនេះបានប្រែទៅជានារីវ័យក្មេងហើយស្រស់ស្អាតអ្នកខ្លះសង្កេតតែមិនជឿថានាងមានកូនដល់ទៅ7នាក់នៅផ្ទះផងការផ្លាស់ប្ដូររបស់នាងបានជំរុញឲ្យស្ត្រីជាច្រើនងាកមកមើលថែខ្លួនឯងខ្លះផងកុំបណ្ដោយឲ្យខ្លួនអាក្រក់ខ្លាំងពេកអ្នកផ្សេងទៀតណែនាំនាងឲ្យផ្ដោតអារម្មណ៍ទៅលើខ្លួនឯងនិងកូនៗដោយប្រាប់នាងថាកុំវល់ត្រឡប់ទៅរកប្តីវិញព្រោះគាត់មិនសមនឹងនាងទេឥឡូវនេះបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ដែរករណីស្ត្រីជនជាតិហ្វីលីពីនម្នាក់បាទពិតជាស្រស់ស្អាតមែនតើឃើញថាប្រែប្រួលខុសប្លែក180ដឺក្រេតែម្ដងដោយកាលពីមិនទាន់ថែខ្លួនយើងមើលទៅខ្មៅកង្កែងេះបាទសម្បល់ស្រអាប់ធ្វើឲ្យប្តីនោះបានចាក់ចាញ់ទៅបាទឥឡូវនេះឃើញថាចង់ត្រឡប់មកវិញគឺមិនយកនោះទេបាទពិតជាគេហៅថាគួរឲ្យសរសើរបាទដូច្នេះហើយស្ត្រីគ្រប់រូបបាទមើលថែកូនក៏មើល
ថែរក្សាខ្លួនក៏ថែបាទអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយចិត្តខ្លាចជាកូនក្រមុំគេហើយស្រាប់តែតារាកំ plaign នេះឡាបងអ៊ុតផ្ទះថ្មីដល់សកំស្កៃមួយជាជាក់ថាពុកម៉ែបងប្អូនទាំងអស់គ្នាបានស្គាល់រួចមកហើយអំពីតារាកំ plaign ស្រីវ័យក្មេងដល់ល្បីល្បាញម្នាក់គឺកញ្ញាវ៉ានីឡាបច្ចុប្បន្នតារាកំ plaign ស្រីនេះកំពុងតែមានភាពល្បីល្បាញយ៉ាងខ្លាំងនៅក្នុងវិស័យសិល្បៈខាងផ្នែកសម្ដែងដែលនៅក្មេងតែមានសមត្ថភាពនិងទេពកោសល្យជាអ្នកសិល្បៈពេញខ្លួនយ៉ាងណាមិញបើយើងងាកមកចាប់អារម្មណ៍ពីជីវិតឯកជនរបស់តារាកំ plaign ស្រីវ័យក្មេងរូបនេះពេលនេះនាងចិត្តមានស្វាមីហើយក្រោយស្រឡាញ់គ្នាអរយៈពេលច្រើនឆ្នាំអ្នកទាំងពីរធ្លាប់មានគម្រោងចូលរោងការតាំងពីឆ្នាំមុនមកម្ល៉េះប៉ុន្តែដោយសារតែបញ្ហាការឆ្លងរីករាលដាលនៃជំងឺ COVID-19 ទើបធ្វើឲ្យពិធីមង្គលការរបស់អ្នកទាំងពីរត្រូវបានផ្អាកដោយលើកទៅពេលក្រោយជាមួយគ្នានោះដែរក្រោយពេលមានការផ្អាករយៈពេលជាច្រើនឆ្នាំកន្លងមកនេះស្រាប់តែការពិខែធ្នូឆ្នាំ2021កន្លងទៅនោះកូនដណ្ដឹងរោគសង្ហារបស់តារាកំ plaign វ៉ានីឡាបានបង្ហើបពីពេលវេលាច្បាស់លាស់ហើយពួកគេនឹងកាន់ដៃគ្នាចូលរោងការនៅក្នុងខែមិនិលឆ្នាំ2022ខាងមុខនេះទន្ទឹមនឹងនេះដែរក្រោយពេលចាត់ខ្លាយខ្លួនទៅជាកូនក្រមុំរបស់គេហើយស្រាប់តែថ្មីនេះនីឡាបានសាងភាពភ្ញាក់ផ្អើលមួយយ៉ាងខ្លាំងបន្ទាប់ពីនាងបានបង្ហោះរូបថតជាមួយផ្ទះដ៏សកម្មស្កាយជាច្រើនសន្លឹកក្រោយឃើញនីឡាបង្ហោះបែបនេះហើយត្រូវបានแฟนក៏ដូចជាមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook បានគិតថាផ្ទះនេះគឺជាចំណងដៃរៀបការក្រោយពីនាងនឹងកូនដណ្ដឹងក្រាបផ្ទឹមខ្លាជាស្វាមីភរិយាហើយនោះបាទប្រិមិត្តនេះគេតាក់ទងនឹងតារាកំ plaign វ៉ានីឡាបាទស្រាប់តែបង្ហាញផ្ទះយ៉ាងទំនើបស្កឹមស្កៃបាទគណៈពេលដែលចិត្តខ្លាចទៅជាកូនក្រមុំគេហើយចិនពោឲ្យគូស្នេហ៍មួយគូនេះស្រឡាញ់គ្នាដល់ចាស់កោងខ្នងអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ